ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើការដោះស្រាយលំហាត់ limit okay limit x ខិតទៅរក2នៃ ln x ដក ln 2នៅលើ x ការ៉េដក4 okay មុននឹងដោះស្រាយលំហាត់ limit នេះយើងគួរតែរករាងវាសិន okay នេះបើសិនជាយើងជំនួស x ដល់2 ln 2ដក ln 2ស្មើ0 2ការ៉េស្មើ4 4ដក4ស្មើ0អញ្ចឹង limit របស់យើងគឺមានរាងមិនកំណត់0លើ0 okay តើមកយើងមើល ln x ដក ln 2 ln x ដក ln 2គឺចូលរូបមន្ត ln a ដក ln b ស្មើឲ្យនឹង ln a លើ b okay អញ្ចឹង a របស់យើងគឺ x ហើយ b របស់យើងគឺ2 limit x ខិតទៅរក2នៃ ln x លើ2 okay ដល់ចំណុចនេះហើយយើងគួរកបីតែដឹងរូបមន្តមួយគឺ limit x ខិតទៅរក a នៃ ln 1បូកឲ្យនឹង k កតា x ដក a នៅលើ x ដក a ស្មើឲ្យនឹង k okay ចឹងយើងមើលរាងរបស់យើងគឺ ln x នៅលើ2តែពេលនេះដើម្បីឲ្យចូលតម្រងនេះនេះមាន1បូកនៅពីមុខនេះយើងគួរក3ថែមថយតួចឹងយើងសរសេរថា limit x ខិតទៅរក2នៃ ln 1បូក x លើ2ហើយកុំភ្លេចដក1ផង x ការ៉េដក4ហើយចឹងយើងចូលចឹងហើយយើងធ្វើការតម្រូវភាគបែងតម្រូវភាគបែងខាងដកខាងបូកទុកនៅមុខនឹងដដែលដើម្បីយើងចូលរៀងរូបមន្តនេះហើយកាលណាយើងចូលរៀងចេះហើយយើងអាចបំលែង x ការ៉េដក4នេះឲ្យទៅជា x ដក2កតាឲ្យ x បូក2ដោយសារតែ x ការ៉េដកសំទោសដោយសារតែ a ការ៉េដក b ការ៉េស្មើនឹង a ដក b កតាឲ្យ a បូក b ហើយអញ្ចឹងយើងធ្វើការបំលែងនៅខាងក្រោមចំពោះចំពោះ x ដក2នៅលើ2ខ្ញុំធ្វើការទាញពភាកពភាកវាចេញមកក្រៅហើយពភាកវាគឺ1នៅលើ2 1នៅលើ2កតាឲ្យ x ដក2 okay x ដក2នៅលើ x ដក2កតាឲ្យ x បូក2ដោយសារតែ4នេះយើងអាចលើកជា2ការ៉េបានហើយកាលណាយើងចូលរៀងចេះហើយយើងចង់បានឲ្យរៀងស្មើប៉ុណ្ណេះគឺយើងយក x ដក2នេះក៏ទៅគុណនៅម្ខាងទៀតទៅបោះទៅម្ខាងអង្គចឹងស្មើ limit x ខិតទៅរក2នៃ ln 1បូក1នៅលើ2 x ដក2នៅលើ x ដក2ហើយខ្ញុំធ្វើការគុណអានេះនៅម្ខាងទៀតហើយ x បូក2យើងមើលថាតើទម្រង់មួយនេះគឺចូលរូបមន្តរបស់យើងនៅគឺចូលហើយហើយការរបស់យើងគឺ1លើ2អញ្ចឹងយើងអាចសរសេរយកមកថាប៉ុណ្ណេះស្មើ1លើ2ជួយយើងដាក់1នៅលើ2គុណឲ្យ1នៅលើ x បូក2 x របស់យើងគឺ2ជាង2បូក2 4គុណឲ្យ1លើ4ហេ1លើ2គុណ1លើ4ស្មើ1លើ8អញ្ចឹងនេះចម្លើយរបស់ limit យើងអរគុណសម្រាប់ការទស្សនា។